ដែលអ្នកទាំងអស់នេះដឹងហើយថាបច្ចុប្បន្នក្នុងទីផ្សារប្រទេសកម្ពុជាសម្រាប់តដាររថយន្តទំនើបកប់សេរីតែម្ដងហើយថ្ងៃនេះខ្ញុំសូមធ្វើការបង្ហាញពីបច្ចេកវិទ្យាមួយចំនួនរបស់រថយន្ត Lamborghini Huracan ដែលដាក់លក់ក្នុងទីផ្សារទីក្រុងភ្នំពេញLamborghini Huracan ឬមានលេខសម្គាល់ថា LP610 ជា model ដែលក្រុមហ៊ុន Lamborghini ផលិតដំបូងកាលពីឆ្នាំ2014ហើយឈ្មោះនៃតកោនេះគឺដាក់តាមលំនាំគោចូលមិនដែលចាញ់កាលពីឆ្នាំ1879ហើយសម្រាប់ LP610 មានការ design ជាមួយនឹង full LED ក្រៀលសំណាញ់ខាងមុខបើកស្ពតជាមួយនឹងក្លុបដាក់អវ៉ាន់យើងអាចដាក់អវ៉ាន់បានទលាយទៅអវ៉ាន់ធំយើងអាចដាក់បានស្រួលហើយជាមួយនឹង sensor 4គ្រាប់ជាមួយរូបរាងបែប aerodynamic LP610 បំពាក់មកជាមួយនឹងប្រឡោះសំណាញ់នេះដែលយើងបានឃើញប្រឡោះសំណាញ់កន្លែងនេះគឺសម្រាប់ឲ្យខ្យល់ចូលទៅកង់ខាងក្រោយសម្រាប់ឲ្យទប់ភៀងកុំឲ្យវាកន្លែងហើយសម្រាប់ប្រឡោះសំណាញ់ខាងពីរនេះគឺដើម្បីឲ្យខ្យល់ចូលទៅម៉ាស៊ីនដើម្បីជួយកាត់បន្ថយកម្ដៅលើសពីប្រព័ន្ធចម្រោះទឹករបស់ LP610 Lamborghini Huracan ជាប្រភេទរថយន្តប៉ុង2ឬហៅឲ្យវា drive បំពាក់មកជាមួយនឹងម៉ាស៊ីន V10 កម្លាំង602ទេសដែលជាន់ស្ទុះពី0ដល់100គីឡូម៉ែត្រក្នុងមួយម៉ោងដែលប្រើពេល 3.2 វិនាទីហើយចង់ដឹងថាម៉ាស៊ីនវាធំកម្រិតណាអាចមើលទាំងអស់គ្នាបានជាមួយម៉ាស៊ីនប្រភេទនេះគឺវាអាចជាន់ស្ទុះខ្លាំងមែនតែសម្រាប់លក្ខខណ្ឌផ្លូវរបស់យើងគឺពិបាកបើកដល់កម្រិតអតិបរមារបស់ពួកវាដោយសារវាមានលេខឡានស្ពតប្រអប់លេខស្ទុះដែលចូលលេខបានលឿន